ក្រោយសាងសង់ទីលានថ្មីដោយក្រាលស្មៅដែលមានគុណភាពល្អជាងមុនជាច្រើនខែកន្លងមកគ្រូបង្វឹកអាស៊ីអឺរ៉ុប United លោកសុកវិស្នាបានលើកឡើងថាទីលានថ្មីនៃកីឡដ្ឋាន AEU Sport Park ពុំទាន់ល្អ 100% នៅឡើយទេតែអាចហ្វឹកហាត់បានខ្លះៗហើយត្បិតត្រូវការពេលវេលាបន្ថែមទៀតដើម្បីឲ្យស្មៅដល់ល្អក៏ដូចជាត្រូវការកែតម្រូវបន្ថែមទៀតដូចជាកិនពង្រាបទីលានឲ្យស្មៅជាដើមប្រធានអង្គការពីថ្ងៃទី18មករាក្រោយប្រកួតមិត្តភាពជាមួយអគ្គស្នងការដ្ឋាននគរបាលជាតិក្រុមហ៊ុនអាស៊ីអឺរ៉ុប United លោកសុកវិស្នារៀបរាប់បែបនេះគុណភាពទីលានជាងគឺមិនទាន់បានល្អ 100% ទេសារយើងទំចប់ដំណាក់កាលថែសារប៉ុន្តែការកិនការអីគឺអត់ទាន់មានចឹងអាចធ្វើការពេលប្រហែលជា2ទៅ3សប្តាហ៍ទៀតគឺនឹងរួចរាល់ក៏ពីចូលឆ្នាំចិនហើយគឺរួចរាល់នៅដោយសារតំបន់មួយចំនួនវាអត់ទាន់រៀបស្មើអញ្ចឹងយើងត្រូវការឲ្យមានកិនមានអីបន្ថែមទៀតអញ្ចឹងត្រូវការពេលវេលាបន្ថែមហើយត្រូវការថែមដីបន្ថែមទៀតក្រុមហ្វឹករូបនេះដើម្បីបន្ថែមការកែប្រែក្នុងកីឡដ្ឋាន AEU Sport Park បន្តទៀតគឺត្រូវលើកទំនប់ឲ្យខ្ពស់និងរឹងមាំក៏ដូចជាសាងសង់ទីលានស្មៅសបនិមិត្តដើម្បីហ្វឹកហាត់ផងដែរកែប្រែបន្តទៀតគឺយើងទី2គឺទីលានស្ប៉ាន់មិត្តគឺយើងកំពុងតែធ្វើហើយទី3គឺយើងលើកទំនប់ឲ្យខ្ពស់មុននឹងរដូវសាមកដល់អានេះជាផែនការរបស់ខាងលោកនាយកដែលគាត់ព្យាយាមនឹងជួយគ្រប់គ្រងទៅលើវិស័យបាល់ទាត់នេះគូបញ្ជាក់ថាកីឡដ្ឋាន AEU Sport Park ត្រូវបានសាងសង់ជាថ្មីដោយប្រើស្មៅដែលមានគុណភាពល្អជាងមុនក្រោយពីខូចខាតទីលានទាំងស្រុងបន្ទាប់ពីជួបគ្រោះទឹកជំនន់កាលពីខែសីហាឆ្នាំ2018